ការរីកលូតលាស់ថ្មីក្រោយបណ្ឌិតឆ្នៃម៉ូតអែមរៀមបង្ហាញរូបភាពអាក្រាតកាយដោយបិទបាំងត្រង់កន្លែងនេះមួយរយៈចុងក្រោយនេះអ្នកឆ្នៃម៉ូតលោកអែមរៀមហាក់មានយីអូនស្រុតចុះជាខ្លាំងដោយលោកទទួលរងការរីកលូតលាស់ផ្ទួនពីសំណាក់អ្នកលេងបណ្ដាញសង្គមដោយទឹកបាក់ទំនប់ប៉ុន្តែយ៉ាងណាលោកហាក់មិនសូវរវីរវល់ឬក៏អើពើចំពោះការវាយប្រហារមកលើលោកឡើយយ៉ាងណាមិញថ្មីថ្មីនេះអ្នកឆ្នៃម៉ូតវ័យជ្រេរូបនេះបានបង្ហាញរូបភាពអាក្រាតកាយនៅក្នុង Story Facebook ដែលធ្វើឲ្យមានការរីកលូតលាស់ជាខ្លាំងពីសំណាក់អ្នកលេងបណ្ដាញសង្គមជាថ្មីដោយសារការចូលចិត្តធ្វើអ្វីប្លែកប្លែកដើម្បីទាក់ទាញចំណាប់អារម្មណ៍ថ្មីថ្មីនេះអ្នកឆ្នៃម៉ូតអែមរៀមបានបង្ហាញរូបភាពមួយសន្លឹកអាក្រាតកាយនៅក្នុង Story ដោយបិទបាំងចំណុចពិសេសនៅចានផ្លែឈើដោយនិយាយថាក្តៅស្អុះខ្លាំងជាមួយរូបភាពមួយនេះត្រូវបានគណនីរបស់អាចារ្យធំនគររាជបានយករូបភាពនេះទៅបង្ហោះនិងសរសេរខ្លីថាឃ្លោកលេងអំបែងអណ្ដែតសត្វខុសហេតុបែរជាកើតបណ្ដិនរូបភាពរួមទាំងសារមួយនេះត្រូវបានអ្នកលេងបណ្ដាញសង្គមជាច្រើនបានបញ្ចេញមតិរិះគន់ស្រដៀងគ្នាថាបែកថ្នាំមែនទែនហើយអបិនេះទុកយូរមិនបានទេសេរីចេញមួយទៅឲ្យរៀងអ្នកខ្លះក៏និយាយថាបណ្ឌិតពិតប្រកបដោយអង្គ4អ្នកខ្លះក៏និយាយថាសង្វេគណាស់និយាយលេងចេញចង់ល្បីហួសចាំមើលមានអ្នកគ្រប់គ្រងទៀតឬអត់មិនខុសពីសពមួយដងឡើយលោកអែមរៀមមិនបានឆ្លើយតបអ្វីដោយលោកបានលើកឡើងបែបប្រងើយថាខ្ជិលនិយាយហត់ពេកទៅមកពីមើលការសោមរបស់បងប្អូនជាច្រើនសម្រាប់បើកព្រឹត្តិការណ៍ខាងមុខនេះចានេះគឺជាការរិះគន់ជាថ្មីម្ដងទៀតជាមួយនឹងលោកអែមរៀមដោយរូបថតមួយសន្លឹកគឺអាក្រាតកាយតែម្ដងដោយលោកយកតែចានមួយបិទបាំងផ្នែកពិសេសរបស់ខ្លួនដែលធ្វើឲ្យបងប្អូនជាច្រើនហាក់រិះគន់ជាថ្មីចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា